ឥឡូវមានវីដេអូមកលងអ្នកទាំងអស់គ្នាទៀតហើយឥឡូវនេះមកដល់កន្លែងអូខៃដននិយាយថាទេសភាពកប់សេរីហ្មងថ្ងៃហ្នឹងដោយសារគ្មានការងារធ្វើទេបងប្អូនឥឡូវដើរតាមចេញចោះដើរទៅនេះណោះកេះកោះតាមកលៀនកន្លោះនេះឯងអ្នកទាំងអស់គ្នាហើយទៅណាមិនឆ្ងាយពីកន្លែងអូខៃដននៅប៉ោយប៉ែតយើងទេអ្នកទាំងអស់គ្នាទេសភាពនិយាយពីថាកប់សេរីហ្មងមិនចិត្តភ្លៀងសម្រាប់អាកាសធាតុថ្ងៃនេះវិញគឺមិនផលល្អមែនទែនសម្រាប់ដើមឈើខ្យល់បក់មកលឺលឺតែអត់សូវមានមនុស្សមកលេងដោយសារតែថ្ងៃហ្នឹងមិនចង់ភ្លៀងអញ្ចឹងហើយនៅខាងក្រោមនោះវិញមានបងបងក៏រត់ត្រីធម្មតាអញ្ចឹងទៅណាខ្យល់ត្រជាក់បក់មកលឺលឺអញ្ចឹងដាក់ការ៉េមដងហើយនឹងចំហុយដងតិចកាន់តែអែមស្នេហ៍ហ្មងហ្នឹងណា បរាជ័យម្ដងថាដុតត្រីឥឡូវភ្លៀងបានដុតត្រីមានតែសុំភ្លើងគេដុតប៉ុន្តែទេសភាព fresh មែនតើតោយអូខេដនទៀតហ្នឹងនេះ ខំមកថាដុតត្រីខ្លួនឯងម្ដងដុតត្រីដុតត្រីភ្លើងអ៊ីដដែល វ៉ាវ៉ាវត្រីខ្លួនឯង កម្រងតែចេញមកហ្នឹងមកដុតត្រីនៅកន្លែងអូខេដនអីចឹងជ្លុកបើមិនទេអីញ៉ាំធម្មតាអញ្ចឹងដើម្បីឲ្យឈៀលឈៀលអញ្ចឹងប៉ុន្តែតាមចុងក្រោយទៅគឺអត់មានភ្លើងអត់មានអីប្រកាត់ភ្លើងទេដល់តែភ្លៀងមកមួយមេមកញ៉ុំអ្នកទាំងអស់គ្នាពេលអញ្ចឹងទៅមានភ្លៀងមកអត់មានកន្លែងប្រកាត់ភ្លើងទៅក៏កន្លែងមានសុំចក្រានអ៊ីក៏លក់ផិតលក់បលហុងអីចឹងទៅសម្រាប់អាំងត្រីនៅកន្លែងនោះបណ្ដោយទៅចុងក្រោយគឺលក្ខណៈថាបានសម្រេចទេ fail ម្ដងគឺសុំគេអាំងត្រីបានវិញធម្មតាហើយអ៊ីក៏ចិត្តល្អទេក៏ឲ្យខ្ចង់ឲ្យអីអញ្ចឹងណាអ្នកទាំងអស់គ្នាខ្ចង់ក៏បានមកល្អមែនទែនប្រហែលជាបាន4 10ខ្ចង់ដែរទៅក៏ដាក់អាំងឲ្យហើយយកមកជ្លក់នឹងបើមិនទេបងខ្ញុំថានាំគ្នាបុកយកទៅដើម្បីយកទៅជ្លក់ត្រីនឹងគឺលក្ខណៈថាឆ្ងាញ់មែនទែនហើយអង្គុយនឹងគឺ enjoy សូមអធិស្ឋានផងប្រហូបដៃអ្នកទាំងអស់គ្នាអត់បានប្រើព្រាទេព្រោះអីលក្ខណៈថាជាឈៀរីលិចអញ្ចឹងហើយណាមួយនឹងពួកសមានពួកគ្នាខ្ញុំលេងចឹងទៅខ្ញុំសូមប្រើដៃប្រើតែដៃលិតជើងហើយហូបម្ដងសូមរៀប10អ្នកទាំងអស់គ្នាយើងទៅរបៀបអញ្ចឹងយើងហូបចឹងមិនឆ្ងាញ់បើយើងហូបរបៀបមិនឆ្ងាញ់អញ្ចឹងក៏អធិស្ឋានសូមប្រើដៃហ្មងទៅជាមួយនឹងអាកាសធាតុដែលថាមេឃនឹងភ្លៀងហើយតែម្រាំងអីចឹងមេឃស្ទុំស្ទុំអូយល្អមែនទែនអ្នកទាំងអស់គ្នាដាក់ជាមួយនឹងហនុមានតែអត់មាន sponsor ទេចាក់ក្រុមហ៊ុនឃើញហើយខ្ញុំទៅ BA ផងទៅលេងណាបងណាហើយអង្គុយនោះគឺខ្ញុំខ្ញុំដៃក៏ឆ្ងាញ់ដែរអ្នកទាំងអស់គ្នានៅមេឃស្ទុំស្ទុំជាក់ជាក់ណាមួយអត់បានបាយតាមព្រឹកផងទៅចាំអង្គុយចាំត្រីគេចាំអីនឹងដល់រាប់ម៉ោងត្រង់បានញ៉ាំនឹងជាងាយជាងអ្នកទាំងអស់គ្នាហើយមកអង្គុយចាក់ខ្យងខ្យងគាត់គឺឆ្ងាញ់មែនទែនមិនដល់ជ្លក់ជាមួយបង។